បាទសូមជម្រាបសួរសាជាថ្មីលោកលោកស្រីនិងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំយុទ្ធឈៀងនៅក្នុងការសន្ទនាមតិថ្ងៃនេះគឺប្រធានបទស្ដីអំពីការនិយមអានសៀវភៅហើយប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីក្នុងពេលប៉ុន្មានរយៈពេលមកនេះគឺ Radio Australia បានសង្កេតឃើញថាមានការលើកឡើងនៅកង្វល់ប្រទេសកម្ពុជាប្រជាពលរដ្ឋមានការធ្លាក់ចុះនៅការនិយមអានសៀវភៅហើយជាមួយគ្នានេះក៏បានទទួលព័ត៌មានផងដែរថាមានកិច្ចខិតខំប្រឹងប្រែងរបស់អង្គការនានាដើម្បីស្ដារឡើងវិញនូវការទម្លាប់អានឬការនិយមអាននេះដូចជាអង្គការស៊ីប៉ាថ្មីៗនេះបានទទួលគម្រោងបន្ថែមទៀតក្នុងការអនុវត្តគម្រោងបណ្ណាល័យចល័ត Mobile Library ដើម្បីលើកទឹកចិត្តឲ្យមានការអានជាពិសេសក្នុងចំណោមកុមារលោកនាងជាទីមេត្រីហើយថ្មីៗនេះផងទៀតក៏មានអង្គការខ្លះហើយបានធ្វើដូចជារួមធរៀតអញ្ចឹងគាត់បង្កើត website ដោយបញ្ចូលសៀវភៅផ្នែកដែលសេសសល់ពីចំនួនមុនស្នាដៃទាំងនោះដាក់ទៅលើ website ដើម្បីឲ្យអ្នកដែលប្រើប្រាស់ website អាចបើកមើលបានបង្កភាពងាយស្រួលសម្រាប់លោកអ្នកនាងអានបាទទាំងអស់នេះក៏ប៉ុន្តែជាមួយនឹងការលើកឡើងនេះក្នុងកម្មវិធីសន្ទនាមតិនៅថ្ងៃនេះខ្ញុំបាទតិចទៀតនេះគឺអញ្ជើញវាគ្មិនយើងចូលរួមតែម្ដងយើងភ្ជាប់ទូរស័ព្ទលោកបានហើយគឺលោកនុតយុធីក៏ប៉ុន្តែគឺចង់បានការចូលរួមពីលោកអ្នកថាតើធ្វើយ៉ាងណាដើម្បីឲ្យមានការឬមានទម្លាប់អានខ្ពស់ដូចជាបើយើងធ្វើការប្រៀបធៀបទៅប្រទេសមួយចំនួនដូចជានៅប្រទេសអូស្ត្រាលីគឺមានការអានខ្ពស់ការនិយមការអានបាទហើយឥឡូវនេះដោយសារលោកនុតយុធីយើងបានភ្ជាប់មកហើយលោកគឺជាអតីតសិស្សពូកែនៅវិទ្យាល័យមួយនៅក្នុងក្រុងភ្នំពេញហើយជាអតីតសមាជិកម្នាក់នៅក្នុងសមាគមអ្នកនិពន្ធខ្មែរផងដែរហើយសប្តាហ៍ថ្ងៃនេះលោកបម្រើការនៅជាមួយអង្គការ Care អសំតោអង្គការ Plan Cambodia លោកមានជំនាញខាងការសិក្សាស្រាវជ្រាវផ្នែកអភិវឌ្ឍក្នុងសង្គមហើយយ៉ាងណានោះសូមនឹងជម្រាបសួរលោកបន្ថែមអំពីការងាររបស់លោកឥឡូវសូមគ្រប់អញ្ជើញលោកនុតយុធីបាទចូលរួមក្នុងកម្មវិធីយើងសូមជម្រាបសួរម្ដងទៀតលោកបាទជម្រាបសួរលោកជាអរគុណច្រើនហើយលោកឆ្លៀតឱកាសក្នុងពេលកំពុងបំពេញបេសកកម្មចុះតាមខេត្តដែលឆ្លៀតចូលរួមជាមួយ Radio Australia បាទជាសន្និជាតមួយហើយសន្ទនាមតិជាមួយមិត្តអ្នកស្ដាប់យើងមានប្រិយមិត្តអ្នកស្ដាប់មួយចំនួនកំពុងតែរង់ចាំផងដែរយើងខ្ញុំកំពុងតបភ្ជាប់អស់លោកមិត្តអ្នកស្ដាប់ហើយអរគុណច្រើនប្រិយមិត្តអ្នកស្ដាប់ដែលបានព្យាយាមយកចិត្តទុកដាក់និងចង់ចូលរួមក្នុងប្រធានបទនេះហើយលោកនិតយធីការអានច្រើនឥឡូវខ្ញុំបាទបានលើកជូនឲ្យដល់លោកអ្នកនាងក្នុងកម្មវិធីនេះគឺថាមានការព្រួយបារម្ភអំពីការដែលការធ្លាក់ចុះហើយការធ្លាក់ចុះនេះលោកយល់ឃើញយ៉ាងណាដែរមុននឹងខ្ញុំបាទជម្រាបសួរអំពីផលប្រយោជន៍នានាឬបទពិសោធន៍របស់លោកនោះហើយនេះជាអ្វីលោកឯកភាពដែរឬទេឬក៏ចេះតែជាការលើកឡើងយើងដោយសារឥឡូវយើងមានគេហៅទំនោរផ្សេងផ្សេងមានប្រព័ន្ធអ៊ីនធឺណិតវាកើនឡើងអីចឹងទៅសភៅមិនសូវមានអនក្រភាពក៏ខ្ពស់ទាំងអស់នេះជាកត្តាចូលរួមចំណែកអាចជានេះខ្ញុំបាទគាត់តែលើកហើយចំពោះលោកវិញយល់យ៉ាងណាបាទនឹងការធ្លាក់ចុះនេះបាទលោកចូលរួមបន្តិចមើលបាទអាចជាដំបូងសូមជម្រាបសួរប្រិមិត្តបាទអ្នកដាក់ដល់ជួបអូស្ត្រាលីបាទអាចខ្ញុំចំពោះមតិរបស់ដែលបានលើកឡើងថាតកតងនឹងការធ្លាក់ចុះការអានមានការធ្លាក់ចុះនៅពេលបច្ចុប្បន្នទៀតចំណុចហ្នឹងខ្ញុំសូមគ្រប់ត្រួតដែរបាទហើយក៏សង្កេតឃើញថាអញ្ចឹងដែរបាទមកហេតុផលអីទៅបាទបច្ចុប្បន្នលោកបន្តមានប្រសាសន៍ទៀតជួយបាទខ្ញុំកាត់សន្ទុះអានេះគឺជាបតាមខ្ញុំសង្កេតមើលក៏ដូចជាអាចគួយឡត់ឆ្លងកាត់ឆ្លងមកគឺភាគច្រើនគាត់មិនទៅចូលចិត្តបាទមិនទៅចូលចិត្តអានហើយបតាមការសង្កេតមើលតដែរគឺយៈអមយៈម្យ៉ាងគឺដោយសារឯកសារមួយចំនួនគឺនៅនឹងការខ្វះខាតបាទបាទបាទនៅនឹងការខ្វះខាតបាទហើយណាមួយទៀតដូចជាមិនមានកម្មវិធីបាទកម្មវិធីគឺនៅមានការខ្វះខាតក្នុងការលើកទឹកចិត្តឲ្យសិស្សឬក៏និស្សិតមានចំណុចចំណុចចិត្តក្នុងការអានបាទបាទបាទលោកចឹងឯងបាទពីដូចគេព្រួយបាទអរគុណច្រើនប៉ុន្តែលោកធ្វើការសិក្សាស្រាវជ្រាវប៉ុន្តែអត់មានពាក់ព័ន្ធទៅក្នុងការស្រាវជ្រាវផ្នែកថាអរិយាប័ត្រនៃការអានទេឬក៏ការស្រាវជ្រាវរបស់លោកគឺតកតងការអភិវឌ្ឍចឹងឯងពីច្រើនគឺតកតងការអភិវឌ្ឍទូទៅបាទសង្គមបាទអញ្ចឹងគួររំលឹកផងដែរការអានមានពីរប្រភេទលោកយុធីបាទ
គឺពាក្យខ្មែរនិយមច្រើនថាការអានច្រើនចេះច្រើនណាហើយមានពាក្យផ្សេងផ្សេងលោកអ្នកអាចចូលរួមបានបើមានពាក្យផ្សេងទៀតអានច្រើនកើនចំណេះឬអានបានវិជ្ជាអញ្ចឹងទៅពាក្យជួនហើយមានពីរប្រភេទបាទគឺថាបើភាសាអង់គ្លេសគេថា reading for pleasure សម្រាប់កំសាន្តមួយទៀតគឺថាសម្រាប់អប់រំអញ្ចឹងយើងគួរតែបែកចែកឲ្យដាច់នៅតាមសាលារៀនសកលវិទ្យាល័យមានបណ្ណាល័យគេរៀងរៀងខ្លួនហើយការអាននៅប្រទេសអូស្ត្រាលីគឺចឹងដែរគឺទម្លាប់អានបើសិនជាបើខ្ញុំអាចមើលសង្កេតឃើញការអាននៅកម្ពុជានិងកម្ពុជាខុសគ្នាការអានសម្រាប់កំសាន្តនោះគឺថាច្រើនមែនទែននៅប្រទេសអូស្ត្រាលីបាទហើយមិនចាញ់អ្នកដែលអានដើម្បីមកទឹកប៉ុន្តែទាំងពីរមុខនឹងអានយ៉ាងណាក៏ដោយក៏ការវិជាចឹងចំពោះលោកបទពិសោធន៍របស់លោកកាលក្នុងនាមសិស្សប៉ាកែនឹងមកពីអានបានទៅជាសិស្សប៉ាកែឬនឹងអ្នកនិពន្ធដល់ប៉ាកែនឹងយ៉ាងណាលោកបាទតាមពិតការអានដូចលោកអេនប្រសាគឺយើងបែកចែកជាពីរចឹងមានអានដើម្បីសុបាយនិងអានដើម្បីជាចំណេះឧទាហរណ៍ថាយើងនិយាយក្នុងនាមសិស្សវិញបាទយើងកំដរអាននិយាយពីនឹងមានជា employee ជាសិស្សដើម្បីឲ្យបានផ្លាច់ទៅកែឬក៏ជាការអានអានហ្នឹងក៏មានតាមជាប់ទៅនឹងការអាចឆន្ទៈរបស់យើងដែរក្នុងការអានហ្នឹងអានតាមជាប់ជាមួយនឹងចិត្តបត់ឬក៏យើងអានជាមួយដែលថាតក្កទៅនឹងមេរៀនរបស់យើងត្រូវការអានបានច្រើនដើម្បីយើងធ្វើលំអាត់ឬធ្វើមួយដើម្បីឧទាហរណ៍ថាយើងធ្វើតែក្តីអញ្ចឹងបើសិនជាមិនអានឬក៏មិនស្វែងរកអ្វីដែលជាចិត្តបត់តក្កទៅនឹងចិត្តបត់ហ្នឹងគឺយើងមិនអាចទេបានទេបាទនេះចំណុចមួយហើយនៅពេលដែលយើងជា employee ឧទាហរណ៍ថាការងាររបស់យើងរាល់ថ្ងៃតើតើការងារ employee ណាបាទបាទជាបាទបាទបើស្ទើរយើងអត់អានទេគឺយើងពិបាកនឹងការធ្វើការវិភាគបាទបាទហើយនៅពេលដែលយើងការអានអញ្ចឹងការអានយើងត្រូវមានប្រភពច្បាស់លាស់បាទប្រភពតើលោកថាតើតំណែងហ្នឹងឬក៏ព័ត៌មានហ្នឹងយើងមានប្រវត្តិសាស្ត្រអត់យើងអាចរកយកជា reference បានអត់ទេណាបាទបាទបាទតែព័ត៌មានខ្លះត្រង់តែជានឹកឃើញរបស់អ្នកទេអ្នកទេគាត់នឹកឃើញរឿងឯមួយហ្នឹងគាត់ថាប៉ុន្តែអត់យើងមិនអាចចូលជាការបានទេបាទបាទបាទអរគុណយើងអាចជឿការព័ត៌មានខ្លះធ្វើឲ្យអានឡាញរបស់យើងដល់អាចជា bias បានដែរការវិភាគផងហើយចេះមានការលើកឡើងគេថាខ្លះថាគាត់តែឃើញសភៅឬក៏អានឈ្មោះក្បាលធ្វើយ៉ាងម៉េចដើម្បីជំនះលើទម្លាប់ហ្នឹងគាត់ថាឃើញសភៅឈ្មោះក្បាលហ្នឹងតែលោកមានមតិយោបល់អីទេបាទនេះមួយចំនួនគេច្រើនមិនជាជំនួនគេច្រើនគាត់គិតថាអញ្ចឹងហ្មងពេលអានហើយយូរទៅយកទៅទៅមុខលេងលោកបាទប៉ុន្តែមកពីតាំងពីតូចមកថាតាំងពីតូចមកក៏អត់បានទម្លាប់អានទេបាទអូបាទចេះលោកហើយតាមមួយអ្នកជំនាន់មុនរបស់គាត់ដែរក៏គាត់មិនបានណែនាំគាត់ថាគួរតែក្នុងមួយថ្ងៃគាត់ត្រូវអានទៅប្រហែលទំព័រអញ្ចឹងណាបាទហើយតាមមួយការរៀនសូត្ររបស់គាត់ពីមុនគឺសាលាឬក៏គ្រូគ្រូឯងអត់បានមានកម្មវិធីសម្រាប់ចូលបណ្ណាល័យក្នុងវិទ្យាចូលតាមណៃអានប្រហែលដងអញ្ចឹងណាបាទបាទអញ្ចឹងបទពិសោធន៍លោកយុទ្ធីតើលោកកាលដែលនៅសប្ដាហ៍ឬពីមុនលោកមានទម្លាប់អានបៀបមិនដែរលោកមួយថ្ងៃមួយក្បាលឬមួយសប្ដាហ៍មួយក្បាលបាទភាគច្រើនការអានហ្នឹងយើងបានបែងចែកជាពីរដូចខ្ញុំបានធ្លាប់អញ្ចឹងណាពីធ្លាប់ពីមុនដែរហើយដូចជាមិត្តភក្តិមួយចំនួនដែលរៀនជំនាន់មួយគ្នាហ្នឹងគឺយើងមានក្លឹបដែលយើងបានរៀបចំជាក្លឹបឡប់រៀនជាមួយគ្នាហ្នឹងមិនមែនតែត្រឹមតែអាននេះគឺយើងមានក្លឹបសម្រាប់ធ្វើលំហាត់ផ្សេងផ្សេងដែលតាក់ទងនឹងមេរៀនណាបាទហើយក្នុងនោះក៏មានលោកសវត្តរាដែរដែលជាមិត្តភក្តិរៀនជំនាន់មួយគ្នាហ្នឹងបាទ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 លោកសវត្តរាដែលកាន់ទីកម្មវិធីមុននឹងបាទអរគុណបាទអញ្ចឹងហើយលោកខ្ញុំការអានគឺយើងបាទចេះចាំបាទលោកបន្ថែមតិចតោះខ្ញុំមានអ្វីមួយជុំបាទក្នុងនោះគឺអានតាក់ទងនឹងប្រធានបទបាទតាក់ទងនឹងកម្មវិធីរបស់យើងទៅរៀនហ្នឹងបាទហើយមួយទៀតគឺតាក់ទងនៅនឹងចំណេះដឹងទូទៅបាទនៅពេលដែលយើងធ្វើឧទាហរណ៍ថាពីមុនយើងនៅជាវិទ្យាល័យអញ្ចឹងគឺយើងរៀនតែតែក្តីអញ្ចឹងបាទបើពេលយើងសម្រាប់ក្មេងនៅក្នុងវិទ្យាល័យគឺថាក្នុងមហាវិទ្យាល័យហ្នឹងគឺបើសិនជាយើងសរសេរអ្វីមួយឬថាសរសេរសាច់ជំនួយសរសេរ quiz អាចសរសេរអាចញ៉ាំតែមួយហ្នឹងគឺបើថាយើងត្រូវមានមតិបាទមានសតិបាល់របស់យើងមាន conclusion មាន recommendation ហ្នឹងប៉ុន្តែបើសិនជាយើងមិនអានទេបាទគឺយើងមិនអាចមានគំនិតក្ន
្នុងការដាល់ឡាយក្នុងការកុនភ្លូតហើយនឹងរីកមណ្ឌិតបាត់ទៅលើបាទចំណុចហ្នឹងឯងចង់ជម្រាបសួរលោកពីព្រោះថាឥឡូវបងខ្ញុំបាទនេះប្រៀបធៀបនៅប្រទេសអូស្ត្រាលីគេថាចាប់ពីថ្នាក់ទី12ទៅកាលណាសរសេរអ្វីមួយអញ្ចឹងគ្រូតម្រូវឲ្យហាត់ឲ្យចេះមានឯកសារយោងបានតម្លប់ដើម្បីឲ្យសិស្សនឹងមានទៅរកឯកសារមកអានហើយត្រូវតែអានសភៅមួយណាដាក់ឈ្មោះផងបោះពុំដោយអ្នកណាហើយអ្នកណាហើយដល់ទៅឯសាកលវិទ្យាល័យទៅទៀតគឺតម្រូវណាឯកសារ assignment មួយថ្នាក់ឆ្នាំទី1អញ្ចឹង6ក្បាលយ៉ាងតិចយ៉ាងតិច6ក្បាលហើយក្រោយមកទៀតអានឹងគឺចង់មើលផោះតាងនៃការទលំទលីភាពទលំទលីដែលមនុស្សនឹងធ្វើការស្រាវជ្រាវហើយក្រៅពីនឹងទស្សនៈខ្ពស់ទៀតកាន់តែច្រើនហើយចង់ដឹងនៅកម្ពុជានឹងប្រហែលជាសកលវិទ្យាល័យខ្លះអនុវត្តបែបហ្នឹងប៉ុន្តែតាមការសាកសួររបស់ខ្ញុំបាទទៅថាដូចមិនមានរឿងពិតឬយ៉ាងណាបាទខ្ញុំសង្កេតមើលភាពច្រើនគឺអញ្ចឹងមែនថានៃយើងបច្ចុប្បន្នគឺមិនទាន់បានយើងគិតដល់ដាក់ខ្លាំងទៅលើបញ្ហាទាំងអស់ទេគាត់គេច្រើនគាត់តែនៅពេលធ្វើអាសាញ៉ាំបាត់ហីគេច្រើនគាត់ធ្វើតាមតាមគ្នាបាទដូចតាមនេះតែខ្ញុំមិនធានខ្ញុំមិនអាចនិយាយថាគាត់ចន្លងគ្នាទេប៉ុន្តែបើថានិយាយពីធ្វើតាមគ្នាគាត់អាចធ្វើតាមគ្នាទីច្រើនអញ្ចឹងបាទប៉ុន្តែបើសិនជាឲ្យតម្រូវថាក្នុងមួយឆ្នាំឧទាហរណ៍ឆ្នាំបាត់ឆ្លើក៏រៀន4ឆ្នាំអញ្ចឹងក្នុងមួយឆ្នាំតម្រូវឲ្យអាន10 20ក្បាលអញ្ចឹងបាទខ្ញុំសង្ឃឹមថាប្រហែលជាមិនទាន់មានបញ្ហាហ្នឹងតែចំណុចហ្នឹងលោកយុធីខ្ញុំពិបាកធ្វើបាទលោកបាទប្រសើរខ្ញុំកាត់តែបន្តិចបើលោកថែមក្រោយដោយសារខ្ញុំបានកាត់លោកហើយគឺមានជនជាតិជប៉ុនមួយសាស្ត្រាចារ្យគាត់បានមកកម្ពុជាខ្ញុំបានសង្កេតឃើញក្នុងប្រហែលជា7 8ឆ្នាំមុនគាត់បានលើកឡើងដល់និស្សិតខ្មែរគាត់ថាមួយឆ្នាំបើអានបានតែ48ក្បាលគឺជាមនុស្សឆ្លាតហើយប៉ុន្តែ48ឆ្នាំក្បាលបើយកមកគិតទៅមួយក្បាលមួយអាទិត្យហើយពេលដែលល្អបំផុតងើបពីសម្រានគឺយកមកអានមកមុននឹងជាការពិបាកនឹងធ្វើឬក៏យ៉ាងអានេះអ្វីខ្ញុំឃើញចង់ចែករំលែកផងដែរបាទចំពោះបទពិសោធន៍ខ្ញុំគឺយើងអានមុនគេបាទប៉ុន្តែមុនក្របថាពេលព្រលឹមឡើងក្របពីគេខ្ញុំគឺជាកម្រទៅអានប្រមាណឯងប៉ុន្តែតែពេលក្របពីគេខ្ញុំស្ដាប់វិញបាទបាទសំឡត់ព្រៃតាមបទពិសោធន៍របស់ខ្ញុំគឺការអានទៅស្ដាប់ជាប់នឹងការស្ដាប់និងមើលបាទហើយលោកយុធិថាអូស្ដាប់និងមើលបាទអញ្ជើញអាចជួយមានប្រសាទបាទអូបាទចំណុចហ្នឹងគឺវាទៅស្ថាបជាប់ជាមួយគ្នាគឺថាចំពោះអាវ៉ៃខ្ញុំគិតឃើញគឺអ្នកខ្លះគាត់ពិបាកក្នុងការអានបាទតែជួនកាលយើងខ្លះទៅរបបរបស់មនុស្សគឺនឹងថាពិបាកបើតែនឹងមិនបានអនុវត្តតាំងពីក្មេងទៅអាចយល់ថាទៅមើលសភៅទៅល្ងុយនេះគឺបាទបាទអញ្ចឹងមានវិធីសាស្ត្រមួយទៀតគឺឲ្យគាត់ស្ដាប់ឬក៏មើលកន្លែងហ្នឹងដែលខ្ញុំបាទចង់ចែករំលែកជាមួយក្នុងកម្មវិធីថ្ងៃនេះគាត់មកចំណុចលើកឡើងលោកមានប្រសាសន៍ឲ្យខ្ញុំលើកទៅគឺថាអវបធរនៃការអានគឺចាប់ផ្ដើមពីក្មេងក្មេងនៅប្រទេសអូស្ត្រាលីគឺយើងមើលគំរូជាគំរូល្អផងដែរហើយនឹងមិនជាអ្នកដែលមានទម្លាប់ដូចក្រុមគ្រួសារខ្មែរខ្ញុំបាទអីមិនអាចធ្វើបានខ្ជាប់ខ្ជួនដោយកូនសាសយើងហៅទម្លាប់នៅអូស្ត្រាលីហៅបារាំងកូនបារាំងចុះព្រោះគាត់ស្បែកសណាហើយខៃគាត់ទម្លាប់មែនកូនមុននឹងទៅគេងគឺអានសិនអានឲ្យបានដេកលក់បំពេកូនគឺតាមរយៈអានសភៅរឿងដល់អញ្ចឹងខ្ញុំគិតមើលថាហេតុអីបានគេចូលចិត្តអានទៅទីណាក៏ដោយពួកគេទៅតាណាក៏អាននៅកម្ពុជាគេមកលេងសារមន្ទីរម្ដងខ្ញុំឃើញគេដើរមើលគេអស់កម្លាំងគេទៅអង្គុយអានសភៅគេអញ្ចឹងទៅខ្ញុំឃើញចង់អន់ចិត្តដែរថារបស់យើងមិនល្អមើលឬយ៉ាងណាចាញ់សភៅគេទៅដឹងប៉ុន្តែកុំប្រកាន់គេជុំកែទម្លាប់អានគេចោលមិនបានអញ្ចឹងទៅអានេះជាការអានបែបប៉ុន្តែយើងពិចារណាចំណុចនឹងការអវត្តយូរទៅវាទៅជាទម្លាប់បាទទម្លាប់ហើយវាអាចទៅជាគេហៅថានៅពេលដែលយើងប្រព្រឹត្តយូរទៅវាទៅជាចំមានណាបាទអញ្ចឹងបាទនេះជា Radio Australia សកសន្តានមតិជាមួយលោកនុតយុធីផងដែរហើយតិចទៀតខ្ញុំបាទនឹងអញ្ជើញប្រិមិត្តចូលរួមលោកនុតយុធីកាត់ប្រសាសន៍លោកហើយដោយសារពេលវេលាកាន់តែកន្លងទៅហើយខ្ញុំបាទនេះក៏សូមស្រុតបន្តិចហើយចង់លើកចំណុចនេះមួយចែករំលែកជាមួយប្រិមិត្តលោកយុធីគឺថាអំពីអរិយប័ត្រនៃការអាននៅប្រទេសអូស្ត្រាលីជាសង្ខេបបំផុតគឺថាមនុស្ស 99% គឺគេថាមានភាពអក្សរភាពណាអានបានចេះអសរហើយទម្លាប់ការអានសម្រាប់ 67% នៃមនុស្សចាស់អានដើម្បីទម្លាប់អានដើម្បីកំសាន្ត pleasure 35% ទៅទិញសភៅពីហាងអញ្ចឹងមានហាងលក់សភៅរស់ស៊ីដាច់ហាងខ្លះមានលក់សភៅថ្មីលក់សភៅចាស់ដើម្បីអ្នកខ្លះមានយកសភៅចាស់ទៅដូរ
ឬក៏លក់ទិញដូរគ្នាថែមលុយអញ្ចឹងទៅ 21% គឺថាខ្ចីសភៅពីមិត្តភក្តិយកមកអាន 17% ទៅបណ្ណាល័យហើយបណ្ណាល័យនេះមាននៅគ្រប់ឃុំសង្កាត់បើទូទាំងប្រទេសអូស្ត្រាលីមានមាន 1,700 ជាងកន្លែងបូកនឹងរដ្ឋនីមួយៗមានបណ្ណាល័យរដ្ឋធំរៀងៗខ្លួនទៅទៀតបាទជាង10កន្លែងទៅទៀត 6-10% ណាអានសភៅពីបណ្ណាល័យខ្ចីខ្លះទៅអាននៅបណ្ណាល័យនឹងផ្ទាល់លេខប្រហាក់ប្រហែលគ្នាដែរតួលេខហើយខ្លះទៀតទិញខ្លួនឯងអញ្ចឹងទៅហើយ 6% ទិញសភៅជាអំណោយបាទហើយបាទបានទទួលអំណោយស្តៀងស្តៀងគ្នានឹង 73% ណានៃឪពុកម្ដាយអានសភៅឲ្យក្មេងបាទអាក្រមយុ13ឆ្នាំបាទអានេះជាតួលេខត្រុសត្រុសនៃទំលាប់អាកាសអានរបស់ប្រទេសអូស្ត្រាលីក៏ប៉ុន្តែឥឡូវនេះការអានកសែតអញ្ចឹងការអានវាមានពីរអានតាមអ៊ីនធឺណិតការអានដោយសារឥឡូវសម័យប្រព័ន្ធបច្ចេកវិទ្យាការអានពេលនេះគឺផ្ដិតទៅលើ print media ដែលបោះពុម្ពចេញបាទអានឹងក៏គួរពិចារណានៅកម្ពុជាអាការមិនទម្លាប់អានការបោះពុំអានឹងមួយក៏ប៉ុន្តែវាមានការកើនឡើងផងដែរតាមតួលេខខ្ញុំបានធ្វើការអង្កេតទៅឃើញថាមានការកើនឡើងទម្លាប់ប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដូចជាអ៊ីនធឺណិតណាបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងដើម្បីចូលរួមលោកយុធីហើយលោកមានឃើញអ្វីទៀតដែលថាមានការទម្លាប់ផ្លាស់ប្ដូរអរិយប័ត្រនៃការអានបន្ថែមទៀតខ្ញុំបានមានប្រិមិត្តកំពុងរងចាំចង់អញ្ជើញលោកចូលរួមបាទអញ្ចឹងចំពោះការផ្លាស់ប្ដូរទម្លាប់បាទបាទហ្នឹងហើយបាទហ្នឹងហើយបាទបាទជួយជួយបាទបាទបាទចំពោះការផ្លាស់ប្ដូរទម្លាប់នេះបើយើងផ្លាស់ប្ដូរទម្លាប់របស់មនុស្សពេញវ័យតែគឺមានការពិបាកតិចចំពោះបទពិសោធន៍របស់ខ្ញុំបាទប៉ុន្តែបើទៅយើងផ្លាស់ប្ដូរទម្លាប់របស់កូនក្មេងតែគាត់ទៅតែរៀនបឋមសិក្សាទៅបាទនេះខ្ញុំលើកឧទាហរណ៍ចាក់ដែរឧទាហរណ៍ថាកូនខ្ញុំមានកូនតែត្រីទីអ្នកបាទកូនត្រីទីអ្នកហ្នឹងខ្ញុំកំឡប់របស់គាត់ត្រូវតែអានឲ្យបានមិនមែនបង្ខំទេប៉ុន្តែយើងកំឡប់របស់វាត្រូវតែអានអញ្ចឹងបាទហើយឥឡូវបើប្រៀបធៀបជាមួយគាត់ហ្នឹងគឺខ្ញុំមិនអាចអាននៅក្នុងឡានបានទេបាទប៉ុន្តែគាត់អាចធ្វើបាននៅពេលគាត់ជិះទីឡានអញ្ចឹងហើយយើងអានេះយើងអាដាប់ទាំងគេបាទអាដាប់តាមគេយើងឃើញបរទេសដែលជំនាញបរទេសគាត់អត់ដល់ឡើងឡានគាត់អានទៅហើយអញ្ចឹងវាមិនអាចធ្វើបានប៉ុន្តែយើងចង់ឲ្យមនុស្សជំនាន់ក្រោយគឺយើងចាប់ផ្ដើមពីក្រុមគ្រួសាររបស់យើងមុនបាទខ្ញុំមិនថាខ្ញុំត្រឡប់ឲ្យកូនហ្នឹងគាត់អាននៅក្នុងឡានព្រោះថាខ្ញុំវិញគឺខ្ញុំមិនអាចអានបានក្នុងឡានគឺអាចថាបើកសភៅមើលអាចពុលឡានបាទបាទអញ្ចឹងប៉ុន្តែក្មេងជំនាន់ក្រោយយើងអាចធ្វើបានអញ្ចឹងមិនថាបើយើងចង់ផ្លាស់ប្ដូរសង្គមឬក៏ផ្លាស់ប្ដូរបាទអញ្ចឹងអរគុណលោកយុធីបាទដោយសារប្រិមិត្តយើងកំពុងតរងចាំនៅឯលំមសំពេលវេលាដែលទទួលប្រិមិត្តកាយលោកប្រិមិត្តមានមតិយោបល់ចូលរួមក្នុងអ្វីដែលយើងកំពុងពិភាក្សាពេលនេះអញ្ចឹងជាបឋមនេះខ្ញុំបាទមានលោកវឿនពីខេត្តក្រចេះបានភ្ជាប់មកហើយសូមជម្រាបសួរនិងស្វាគមន៍លោកវឿនបាទមកក្នុងកម្មវិធីរបស់ Radio Australia បាទអូបាទខេត្តក្រចេះនៅខាងនៅចិត្តបង្កាយស្រាប់គ្នាលឺតើបាទជួយបាទមានអ្វីចូលរួមបាទលោកបាទដល់ដែរហើយនេះខ្ញុំចូលរួមមានចំនួនមួយសួរជាងថានៅអូស្ត្រាលីហ្នឹងគេច្រើនមានសិទ្ធិអានហ្នឹងមានឯកសារយោងបាទខ្ញុំឃើញផ្ទាល់ដែរស្លាប់សុំឡានជនជាតិអូស្ត្រាលីជិះមកបាទឃើញអពុកអ្នកបើកបាទបាទធម្មតាអង្គុយមួយកបាំងខាងមុខហ្នឹងតែខាងកូនខាងក្រោយហ្នឹងអានសភៅនៅខាងកបាំងក្រោយបាទបាទហើយដល់មានចំនួនអីគឺសួរទៅអពុកគេបាទណែនអូបាទលោកឃើញជាស្ដែងអញ្ចឹងលោកចង់បាទយ៉ាងម៉េចទៅយងលោកមានតែឯកសារយងអញ្ចឹងហ៎99%គឺមានឯកសារយងតែអូបាទ90ខ្មែរនេះខ្ញុំចង់សួរទៅវាក្មិនវិញបាទបាទជើញគេច្រើនខ្ញុំឃើញសភៅនៅស្រុកខ្មែរហ្នឹងគឺអត់មានឯកសារយោងហើយបោះពុំបន្តហ្នឹងក៏អត់មានថាយោងតាមឆ្នាំនេះអ្នកនិពន្ធឈ្មោះនេះអីច្រើនយកមកដាក់ខ្លួនឯងយកបោះពុំលុបបាទអូបាទអញ្ចឹងហើយចង់ខ្ញុំឃើញពីមួយទៀតប្រវត្តិសាស្ត្រគឺថាអ្វីដែលមិនអាចកែបានបាទពលកតធ្វើល្អដល់ល្អគេស
cà phê cha nông vật sang thấy những cái nuôi nuôi gốc máy một phần về ăn cho nó có chuồn cá với tây nông là cà tẹt tiền tỷ bạc mùi tỷ bạc mùi nhưng anh nó có đôi ở chùa mà nó bỏ អរគុណច្រើនបាទលោកវឿនពីខេត្តក្រចេះហើយត្រង់ចំណុចនេះម្សិលមិញកម្មវិធីរ៉ាឌីយូអូស្ត្រាលីបានទទួលវាគ្មានមួយលើកឡើងថាក្នុងការអានគឺយើងត្រូវពិចារណាហើយមានការទូន្មានតាមរយៈការអានផ្សេងៗខ្ញុំបាទមានបទពិសោធន៍គឺថាអានច្រើនចាស់ច្រើនក៏ប៉ុន្តែអាននោះតើអានប្រភេទណាអ្នកខ្លះទៅការ៉ាអូខេនឹងអានមួយថ្ងៃមួយថ្ងៃអានមិនឈប់ទេបិទបន្ទប់អានហ្មងហើយច្រៀងទៀតអាសោះខុសក៏អានដែរបាទនៅលើការ៉ាអូខេហ្នឹងអាហ្នឹងសើគាត់អានមិនដែលឈប់ទេបាទហើយឆ្លៀតអានបណ្ដាហូបទឹកបណ្ដាទៀតហើយបាទសុំបំភ្លឺលោកតកតងនឹង 99% ហ្នឹងបានន័យថាអ្នកអានិករភាពអសំទោសអ្នកករភាពបានអានចេះអាន 99% ចេះអាននៅអូស្ត្រាលីក៏ប៉ុន្តែនិយាយឯកសារយោងហ្នឹងក្នុងការយើងធ្វើការសិក្សាអញ្ចឹងយើងត្រូវតែយោងលើឯកសារអ្វីមួយហើយលោកមានប្រសាសន៍អំពីសៀវភៅពិតមែនសៀវភៅ 100% នៅខាងនេះគឺថាត្រូវតែមានការយោងបាទធ្វើអ្វីក៏ដោយនិយាយមកឃ្លាយោងដោយអ្នកណាហើយក្នុងសៀវភៅនោះគ្រាន់តែចំណាយពេល 4-5 ទំព័រលើឯកសារយោងត្បិតហើយអញ្ចឹងលោកនុតវិធីយុធីអមិញលោកវឿនបានលើកសួរថានៅកម្ពុជាលោកមានយោបល់យ៉ាងណាអំពីការសរសេរគ្មានការយោងហើយចេះតែផ្សព្វផ្សាយឲ្យអានបន្តនោះបាទបាទជួយសង្ខេបផងលោកអរគុណបាទបាទអរគុណលោកវឿនដែលបានលើកចំណុចនេះឡើងខ្ញុំក៏ធ្លាប់សង្កេតឃើញចំណុចហ្នឹងដែរបាទសិភៅមួយចំនួនគាត់បោះពុំមកជួនកាលគាត់ត្រង់តែបកប្រែសិភៅមកគេអញ្ចឹងណាបាទបកប្រែឬក៏បោះពុំបន្តអញ្ចឹងក៏បានលើកពីប្រភពឯងបាទហើយតាមមួយការអនុវត្តបាទការអនុវត្តច្បាប់បាទគឺឧទាហរណ៍ដូចជាថាយើងថាយើងមានអនុវត្តច្បាប់ទាក់ទងនឹងការកុបពីរាយការកម្មសិទ្ធិបញ្ញាហ្នឹងបាទបាទតែគេបានអនុវត្តប៉ុណ្ណាដែរទាក់ទងនឹងហ្នឹងអញ្ចឹងហើយឧទាហរណ៍ឯកសារខ្លះគាត់តែកុបពីរឲ្យលក់កុបពីរឲ្យលក់វាណាមួយដោយសារបញ្ហាថាវិការរបស់យើងផងបាទឧទាហរណ៍តាមប្រកបវិជ្ជាអីទៀតច្រើនគាត់លក់សិភៅមិនសិភៅព្រីមទេគឺសិភៅកូពីបាទគឺបើថាបើយើងប្រៀបធៀបនៅជាមួយត្រកទីគឺវាមិនអាចកូពីតគ្នាបានអញ្ចឹងឯងគឺវាតទៅនឹងកម្មអាកូពីរាយបើថាត្រកយើងគឺបាទវាបើថាយើងអនុវត្តអញ្ចឹងវានៅពេញបញ្ហាថាវិការបាទបាទអរគុណច្រើនដោយសារពេលវេលាយើងខ្លីខ្ញុំមានប្រិមិត្តកំពុងរងចាំហើយលោកយុធីសូមទោសហើយយើងមានលោកច័ន្ទណាពីបន្ទាយមានជ័យសូមស្វាគមន៍លោកច័ន្ទណាម្ដងចុះបាទសូមជម្រាបសួរលោកបាទជម្រាបសួរបងបាទហើយលោកមានអ្វីចូលរួមប៉ុន្តែអ្វីដែលខ្ញុំបានចង់បានពីមិត្តអ្នកស្ដាប់ថាហេតុអ្វីហើយបានឬក៏ធ្វើយ៉ាងណាដើម្បីឲ្យមានការអានជាទម្លាប់ដើម្បីផលប្រយោជន៍ដើម្បីធ្វើទៅអាននឹងឲ្យបានអានបានចំណេះឬក៏អានច្រើនចាស់ច្រើនណាបាទលោកបាទបងបងខ្ញុំមានមតិមួយថាបើសិនជាការអានសិភៅច្រើនគឺវាមានបានផលប្រយោជន៍ច្រើនអញ្ចឹងបងក៏ប៉ុន្តែក្នុងការអានសិភៅខ្លះវាទាក់ទងទៅនឹងការនិពន្ធរបស់មាននិពន្ធដែរក៏ប៉ុន្តែមាននិពន្ធខ្លះនិពន្ធសិភៅមកគឺមានចំណាប់អារម្មណ៍ថាពេលយើងអានទៅវាធ្វើយើងនឹងមានអារម្មណ៍ថាចង់អានហើយអានទៀតក៏ប៉ុន្តែសិភៅមួយចំនួនខ្លះយើងបើកតែទំព័រមុខនឹងសិភៅយើងមានអារម្មណ៍ថាធុញទ្រាំហើយមានអារម្មណ៍ថាពាក្យតែដែរនៅក្នុងសិភៅហ្នឹងគឺវាដដែលដែរអញ្ចឹងហ៎បងបាទបាទអូហើយគឺនឹងខ្ញុំបាទអរគុណចាស់លោកមានបន្តទៀតបាទខ្ញុំកំពុងស្ដាប់សំទោសខ្ញុំកាត់បាទហើយម្យ៉ាងវិញទៀតហ្នឹងគឺការអានសិភៅច្រើនរបស់ប្រជាជនកម្ពុជាយើងហើយនិងប្រជាជនអូស្ត្រាលីហ្នឹងគឺវាមានលក្ខណៈខុសគ្នាច្រើនចំពោះការដឹងរបស់ខ្ញុំហ្នឹងការអានរបស់ប្រជាជននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺពិសេសជាងគេគឺការអានសិភៅរឿងឬក៏អានសិភៅផ្សេងៗហ្នឹងដែលវាតាក់ទងទៅនឹងចំណាប់អារម្មណ៍របស់អ្នកអានក៏ប៉ុន្តែប្រជាជននៅអូស្ត្រាលីតាមដែលខ្ញុំដឹងតាមឯកសារឬក៏តាមអ៊ីនធឺណិតហ្នឹងគេជឿចិត្តអានសិភៅប្រវត្តិសាស្ត្រនិងសិភៅរឿងដែលតាក់ទងទៅនឹងការរីកចម្រើននៃប្រទេសរបស់គេដូចជាស្ដែងការខ្ញុំទៅទស្សនៈនៅទៅនៃនំប្រាសាទគោវត្តហ្នឹងខ្ញុំបានទៅជាក្រុមបានជួបជាបរិបទជាតិអូស្ត្រាលីក៏ប៉ុន្តែខ្ញុំឃើញជាទស្សនៈដោយមុនហ្នឹងអញ្ចឹងថាជាដោយបងមកជារៀបអញ្ចឹងថាគេដើរមើលប្រាសាទយានបណ្ដាគេតាមសភៅរបស់គេបណ្ដាហើយពេលហ្នឹងគឺគេមានអារម្មណ៍ថារីករាយឬក៏យ៉ាងម៉េចបើមិនជាគេកំពុងតែទស្សនា
កសាយើងផងហើយការសិក្សាផងហើយខ្ញុំចង់សួរដល់លោកមេធាវីថាបើសិនជាមនុស្សម្នាក់ម្នាក់ក្នុងមួយថ្ងៃហ្នឹងយើងអានសិក្សាបានរយៈពេលប្រហែលម៉ោងដើម្បីល្អហើយនឹងរយៈពេលប្រហែលម៉ោងបន្តទៅយើងទទួលទានអាហាររួចគឺយើងអានសិក្សាហ្នឹងបងបាទអរគុណច្រើនលោកលោកចាន់ណាហើយលោកយុធីមុននឹងជួនលោកបានឆ្លើយទៅនឹងសូមបំភ្លឺអរគុណច្រើនលោកចំពោះការអានហើយរបស់លោកចាន់ណាដែលបានលើកឡើងនឹងគឺថាជាការតភៀកការរបស់គាត់គាត់អានរឿងមិនមែនគាត់នឹងចូលចិត្តអានតែចំណេះដឹងសពបែបយ៉ាងប៉ុន្តែជួនកាលគាត់មានរឿងរបស់គាត់ដែររឿងកាប់ដាវឬក៏រឿងអីគាត់ថាតាមដានរឿងគេហៅបន្លំលោកហើយតភៀករបស់គាត់គាត់ចោលមិនបានទេកាលណាវាទៅអ្វីដែលជាញៀនហើយនឹងគឺថាមើលក៏មិនដឹងសំបីឡើងលុចិវិលយន្តហោះមិនខ្ញុំបានសង្កេតឃើញនៅវិលយន្តហោះគាត់គេផ្ទេពីឡានក្រុងឡើងយន្តហោះអញ្ចឹងគាត់ឆ្លៀតមើលសភៅបានពីតពោះដែរតភៀកហ្នឹងវាជារឿងមួយគាត់ជក់បាទអញ្ចឹងលោកយុធីបាទសូមជូនទៅលោកដើម្បីឆ្លើយលោកចាន់ណាបាទបាទអរគុណលោកចាន់ណាដែលបានលើកឡើងរឿងកាក់ទងទៅនឹងការអានហើយលោកខ្ញុំគិតសង្កេតឃើញថាខ្ញុំបានដាប់ឮផងកន្លែងលោកឯកសារថាអត់ពីផ្លូវខ្លះអានទៅគឺចង់អានទៀតហើយសភៅខ្លះទៀតក៏តែបើកទំព័រមុខអានទី3ទំព័រអាចយើងនឹងបាច់រឿងបាត់ទៅហើយហើយឬមិនក៏អានវាអត់មានអារម្មណ៍អានទេគេមកថាលោកប្រហែលជាមានបទពិសោធន៍ក្នុងការអានច្រើនទៅបានយើងអាចទៅលោកអាចកាន់ថាទៅការវិភាគទៅលើសភៅមួយចំនួនហើយសភៅខ្លះទៀតដែលលោកតាមមានប្រសាទនោះដែរបាទហើយចំពោះការអានរបស់ជនជាតិបរទេសឡើយលោកមានប្រសាទថាគាត់មើលដើមភាសាបដាគាត់អានសភៅបដាបាទហើយខ្ញុំស្ដាប់ជាប់នឹងប្រសាសន៍របស់លោកយុធៀងពីមុនដែលគាត់បានលើកឡើងថាអានយើងចែកជាទីអានដើម្បីចំណេះដឹងផងនិងអានដើម្បីជាការសំខាន់បាទអញ្ចឹងដូចគាត់និយាយថាគាត់បើកសភៅតាមពាក្យតាមអីអញ្ចឹងហើយគាត់ក្រាស់ក្រាស់បាទក្រាស់ក្រាស់ក្នុងការមួយថ្ងៃពីរថ្ងៃអញ្ចឹងគាត់អាចអានបានពី300ចំពោះអញ្ចឹងគឺមកដល់ហើយគឺនេះក៏អានដើម្បីគេហៅថាអានដើម្បីហ្វាន់ក៏ហ្វាន់បាទអញ្ចឹងតាំងតែគ្រប់យើងគឺយើងអត់ទាន់ចូលចិត្តអានសភៅក្រាស់ហ្នឹងឯងតែយើងអត់ទាន់មានគេច្រើនគាត់អានសភៅខ្លីៗបាទរឿងខ្លីៗអញ្ចឹងទៅបាទហើយមួយទៀតអានដើម្បីចំណេះដឹងបាទឧទាហរណ៍ថាគាត់មកក្រុមខ្មែរអញ្ចឹងគាត់មើលសាស្ត្រគាត់មានសភៅមួយក្បាលគេហៅសភៅសម្រាប់ឧទាហរណ៍គាត់មើលការអង្គរវត្តអញ្ចឹងគឺគាត់មានសភៅដែលនិយាយអំពីប្រវត្តិអង្គរវត្តបាទគាត់មើលដើម្បីទៀងទាត់គេអញ្ចឹងថាគាត់ទៀងទាត់description បើការព័ត៌មានទៅពេលវាលើប្រាសាទហ្នឹងដូចជាមានក្បាច់ឬរូបចម្លាក់ផ្សេងៗដែលមាននៅក្នុងប្រាសាទហ្នឹងបាទអញ្ចឹងនេះគឺជាកម្លងការអានរបស់គេបាទចំពោះជំនឿយើងបាទគឺជំនឿយើងគឺយើងនៅមានចំណុចខ្វះខាតហ្នឹងហើយណាមួយទៀតយើងក្រៅនៅប្រាសាទរបស់យើងពីជំនឿខ្មែរ5ទៀតយើងច្រើនតែមានគេហៅថាមានជំនឿហ្នឹងយើងដឹងអស់ហើយបាទកាត់ទៅនឹងលោកបន្តិចដោយសារពេលវេលាយើងខ្លីខ្ញុំឲ្យលោកជួយដើម្បីឆ្លៀតឱកាសបានឆ្លើយសំណួររបស់លោកថាតើធ្វើយ៉ាងណាការរបៀបអានប្រហែលមួយថ្ងៃនឹងអានពេលណាអានប្រហែលដងយ៉ាងម៉េចណាលោកបាទតនុងសំណួររបស់លោកបាទអានេះគឺស្ដាប់តាមជាប់ទៅនឹងបទពិសោធន៍តខ្លួនបាទខ្ញុំអត់បានដែលបានធ្វើការប្រាយទៅយើងថាតើក្នុងមួយថ្ងៃយើងត្រូវអានប្រហែលទេប៉ុន្តែបើស្ទើរយើងទម្លាប់បាទនេះគឺជាបទពិសោធន៍តខ្លួនរបស់ខ្ញុំបើឆ្នាំថាមុនយ៉ាងហោចណាស់មុនគេអានតែបានយ៉ាងហោចបំផុតតែអានតែបាន10ទំព័រអីទៅបាទតែហើយមួយទៀតគឺអាចសំខាន់គឺអានការងារអានអ្វីដែលទាក់ទងនៅនឹងការងាររបស់យើងបាទនេះបទពិសោធន៍របស់ខ្ញុំគឺបាទខ្ញុំទាក់ទងនៅនឹងរីសឺ ච් ទាំងអីបាទនេះហ្នឹងគឺធ្វើយ៉ាងណាអានឯកសារឬក៏អានវិទ្យាសាស្ត្រណាមួយដែលទាក់ទងនៅនឹងការងាររបស់យើងបាទហើយខ្ញុំបាទសុំថែមចុះអាចយើងបិទនៅពេលដែលយើងទម្លាប់បាទអាស្រ័យទៅលើសុខភាពរបស់មនុស្សម្នាក់ម្នាក់ហើយក្នុងការអានយើងត្រូវពិចារណាអំពីសុខភាពភ្នែកកាលណាយើងអានប្រឹងពេកយូរយូរទៅទម្លាប់អាចខូចភ្នែកហើយមានពន្លឺគ្រប់គ្រាន់ហើយមនុស្សម្នាក់ម្នាក់អានមានសមត្ថភាពខុសៗគ្នាអ្នកខ្លះអាចអានតែ1ម៉ោងឯងបានឬកន្លះម៉ោងយល់ល្អព្យាយាមម្ដងបន្តិចម្ដងបន្តិចហើយបើថា maximum អ្នកខ្លះអាចទ្រាំបាននៅខ្លាំងទេ2ម៉ោងតែម្ដងទៅបាទប៉ុន្តែហើយជំនាញឈឺក្បាលងើបដែរការអានបាទចេះបាទការអានគឺយើងត្រូវចេះវិភាគបាទព្រោះអ្វីដែលសិស្សទៅទាំងអស់ជួនកាលវាអាចជាគេហៅថា advantage និង disadvantage ជួនកាលការអានក៏នាំឲ្យយើងយល់ដល់ផ្លូវកុសដែរប
បាទត្រូវចេះវិភាគអរគុណច្រើនហើយដោយសារប្រិមិត្តបានភ្ជាប់មកឲ្យលោកសុកគីមពីកំពង់ស្ពឺសូមស្វាគមន៍លោកហើយជួយសង្ខេបទាំងអស់គ្នាផងអរគុណច្រើនស្វាគមន៍លោកបាទលោកសុកគីមបាទអរគុណច្រើនបាទបាទបាទសូមលោកជួយសង្ខេបតិចបាទឲ្យបានស្រួលទាំងអស់គ្នាបាទអរគុណបាទបាទខ្ញុំតោកចង់មានជួបតាមមានជំនួសថាធ្វើមិនឲ្យមានការណែនាំយ៉ាងម៉េចធ្វើឲ្យអ្នកអានចង់អានពួកខ្ញុំអ្នកល្មមអានដែរតែឃើញកូនចៅវាមិនសូវចង់អានសោះគឺចង់ឲ្យចង់រកវិធីយ៉ាងម៉េចទៅថាឲ្យវាចង់អានបាទអរគុណច្រើនលោកខាងបាទលោកសុកគីមខាងកំពង់ស្ពឺលោកយុធីបាទកម្មវិធីយើងបានលើកមកថ្ងៃនេះដើម្បីលើកត្រដាងពីព្រោះមានការលើកឡើងពីអ្នកឯកទេសថាមានបញ្ហាអញ្ចឹងចុះចាឥឡូវយើងបានជ្រាបច្បាស់ពីសហគមន៍ផ្ទាល់ដោយលោកសុកគីមពីកំពង់ស្ពឺអំបញ្ញមិញនេះជាការលើកឲ្យធ្វើឲ្យអង្គការដែលខំប្រឹងប្រែងជំរុញឲ្យមានការអានមានការពិចារណាធ្វើយ៉ាងណាធ្វើការអប់រំយ៉ាងណាហើយដើម្បីឲ្យលើកទឹកចិត្តឲ្យមនុស្សអានជាជាងដាក់មានតែសភៅប៉ុន្តែមនុស្សមិនទម្លាប់អានយ៉ាងលោកយុធីហើយបាទហើយជាចុងក្រោយបាទលោកមានប្រសាសន៍បាទចេញបាទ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 អរគុណលោកមិញខ្ញុំអត់បានឮឈ្មោះរបស់បាទលោកសុកគីមបាទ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 អញ្ចឹងគីមមកពីកំពង់ស្ពឺបាទបាទបាទចំពោះការអានដូចខ្ញុំបានលើកឡើងពីមុននេះគឺយើងត្រូវសម្លាប់តាំងពីក្មេងទៅបាទសម្លាប់ចាប់ដើមពីក្មេងទៅបើប្រថាយើងត្រាំដូរអាយុបត់បោះអាដល់គឺពិបាកនឹងការឲ្យគាត់អានវិញអញ្ចឹងយើងធ្វើវិធីសាស្ត្រយ៉ាងណាយើងរកវិធីសាស្ត្រយ៉ាងណាដែលថាលោកមិញលើកឡើងថានៅពេលដែលគាត់ចូលចិត្តអានប៉ុន្តែកូនក្មេងគាត់មិនចូលចិត្តអានអញ្ចឹងអង្គការមួយចំនួនបើតាមខ្ញុំដឹងគឺគាត់គេហៅថាធ្វើយ៉ាងម៉េចឲ្យ child friendly បើ child friendly យ៉ាងម៉េចគឺគាត់ធ្វើយ៉ាងម៉េចទាក់ទាញកូនក្មេងបើស្អីយើងឲ្យអានតតទាំងដុលអញ្ចឹងបាទឲ្យតាមតតអាសភើក្រាស់ស្មឹកហើយសត្វតមានសត្វតែអតទាំងអស់អញ្ចឹងគាត់មិនចូលចិត្តទេបាទមិនចូលចិត្តទេប៉ុន្តែយើងធ្វើយ៉ាងម៉េចឲ្យមានលក្ខណៈ child friendlyគឺមានតាំងពីរូបតបតារូបផ្សេងផ្សេងផ្សេងឧទាហរណ៍ថាដូចជាសម័យឥឡូវក្មេងៗក៏ចូលចិត្តអាចចូលចិត្តអាស្អី Angry Bird បាទចូលចិត្តតបតា Ben 10អញ្ចឹងគឺនៅពេលនោះគាត់ដាក់រូបទាំងអស់ហ្នឹងហើយជាមួយនឹង script បាទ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 អរគុណច្រើនតែថាលក្ខណៈបែបហ្នឹងបាទតែតែទៀតទៀងក្មេងឲ្យគាត់ចូលចិត្តអានបាទដែលមានរូបអានតអរគុណច្រើនលោកនុតយុធីបាទចូលរួមក្នុងកម្មវិធី Radio Australia ជាវាគ្មិនសម្រាប់កម្មវិធីសន្ទនាមតិនៅថ្ងៃនេះសូមថ្លែងអំណរគុណលោកដែលកំពុងធ្វើដំណើរផងក្នុងបេសកកម្មឲ្យឆ្លៀតបានចូលក្នុងកម្មវិធីយើង Radio Australia សូមថ្លែងអំណរគុណដល់ប្រិយមិត្តទាំងអស់ផងដែរដែលបានចូលរួមផ្ទាល់ទាំងនេះក៏ដូចប្រិយមិត្តដែលកំពុងយកចិត្តទុកដាក់តាមដានស្ដាប់ក្នុងប្រធានបទយើងថ្ងៃនេះក៏ដូចជាកម្មវិធីផ្សាយទាំងមូលរបស់ Radio Australia ឥឡូវលោកនាងជាទីមេត្រីវេលាម៉ោង1រសៀលនៅប្រទេសកម្ពុជាកំពុងតែបោះជំហានមកយ៉ាងញាប់បណ្ដាលឲ្យខ្ញុំបាទក៏មានសាឬក៏និយាយយ៉ាងញាប់ដែរដើម្បីបញ្ចប់កម្មវិធីហើយអរគុណច្រើនម្ដងទៀតហើយ Radio Australia សូមបញ្ចប់ការផ្សាយសម្រាប់ថ្ងៃនេះហើយយើងខ្ញុំនឹងវិលត្រឡប់មកបំរើលោកអ្នក